កងាននឹងវាឆ្ងល់អាស្រូចង់មើលគេថាគាត់ចេញមកព្យាគោបាក់ឡាន5 10នាទីណាព្រៃគេទុកឲ្យយើងដើរមកដកដង្ហើមមកថតរូបអនុស្សាវរីយ៍អញ្ចឹងទៅឥឡូវនេះខ្ញុំមកជាមួយប្រពន្ធខ្ញុំមួយអាស្រូហើយគេធ្វើកន្លែង picnic ឥឡូវអត់តន់ចូលក្តៅទេតែក្តៅឲ្យមនុស្សមកជុំលេងសៅអាទិត្យតែទឹកហូរលៀងយកមិញទឹកណោបលាយហូរអង្គុយថ្ងៃហើយស្ដាប់សັດយំហាត់ក្លិនស្មៅទីកាត់ទៅមកអាសັດក្តានរត់ប្រយមកហើយនឹងទៀងផតវ៉ានវាមើលវារត់ប្រយស្រយទៅចាំគឺថាពន្លឺថ្ងៃនេះគឺយើងខាងថ្ងៃទៅទៀតជាពិកនិចទៅទៅហើយដូរបរិយាកាសយើងសម្រាប់គ្រប់បាលសម្រាប់រូបកាយព្រោះប្រយ័ត្នកើតមកពីដីទេរូបកាយយើងរូបកាយយើងត្រូវចំណាយពេលជាមួយនឹងធម្មជាតិអញ្ចឹងចំណាយពេលជាមួយនឹងការដែលតាមលទ្ធផលគឺប្រយ័ត្នកើតមកសម្រាប់ឲ្យយើងមានហើយបបមកយើងធ្វើជាចូលទៅក្នុងការសម្រាប់ជាមួយនឹងព្រះរបស់ព្រះរបស់កើតព្រៃរត់មកដែរណាបន្តមកទៅទៅជិតមកផ្ទះហើយវិញទៅវាចាំថតចាំក្រោយគេសិនមានមនុស្សមកទេពីព្រោះហ្នឹង